សមត្ថកិច្ចខត់ខ្លួនក្មេងស្ទាវ7នាក់ដែលបើកឆាកប្រយុទ្ធគ្នាអុកឡុកនៅក្នុងពិធីមង្គលការក្រុមក្មេងស្ទាវចំនួន7នាក់ត្រូវបានខត់ខ្លួនហើយ2នាក់ទៀតនគរបាលកំពុងតាមប្រម៉ាញ់ខណៈដែលក្រុមក្មេងស្ទាវចំនួន2ក្រុមបានបើកឆាកប្រយុទ្ធគ្នានៅក្នុងពិធីមង្គលការបង្កឲ្យមានការភ្ញាក់ផ្អើលដល់ភ្ញៀវកំពុងតែអង្គុយហូបអាហាររត់ចែកជើងគ្នាព្រាតការខត់ខ្លួនក្រុមក្មេងស្ទាវបង្កការអុកឡុកក្នុងពិធីមង្គលការបានកាលពីវេលាម៉ោង 10:15 នាទីព្រឹកថ្ងៃទី15ខែឧសភាឆ្នាំ2024នៅក្នុងភូមិប្រជាបាទឃុំទំពួរមាសស្រុកសំរោងទងខេត្តកំពង់ស្ពឺនគរបាលស្រុកសំរោងទងបានឲ្យដឹងថាការខត់ខ្លួនក្រុមក្មេងស្ទាវបង្កការអុកឡុកក្នុងមង្គលការគេនេះគឺកម្លាំងនគរបាលព្រហ្មទណ្ឌស្រុកសំរោងទងបានសហការជាមួយកម្លាំងនគរបាលប៉ុស្តិ៍ឃុំទំពួរមាសបានធ្វើការខត់ខ្លួនមនុស្សចំនួន2ក្រុមដែលបានធ្វើសកម្មភាពបង្កភាពអុកឡុកដេញវាយនិងគប់គ្នាទៅវិញទៅមកនៅក្នុងពិធីមង្គលការកូនរបស់ឈ្មោះថនថុនអាយុ38ឆ្នាំនិងប្រពន្ធឈ្មោះឈឹងគិនអាយុ44ឆ្នាំរស់នៅភូមិប្រជាបាទឃុំទំពួរមាសស្រុកសំរងទងខេត្តកំពង់ស្ពឺក្រោយកើតហេតុម្ចាស់ដើមការបានដាក់ពាក្យបណ្ដឹងដោយកាលពីវេលាម៉ោង9យប់ថ្ងៃទី13ខែឧសភាឆ្នាំ2024កន្លងទៅក្រុមក្មេងស្ទាវបានវាយតប់គ្នាមន្ត្រីនគរបាលបន្តថាក្រោយពីទទួលបានពាក្យបណ្ដឹងពីម្ចាស់ដើមការនគរបាលបានសហការស្រាវជ្រាវខត់បានក្រុមខាងកូនក្រមុំនៅក្នុងភូមិប្រជាបាទភូមិទំពួរមាសចំនួន3នាក់ចំណែកក្រុមខាងកូនកំឡោះភូមិតាំងកន្ទួតឃុំទំពួរមាសចំនួន4នាក់ចំណែកម្នាក់ដែលរស់នៅភូមិហងសំណរឃុំហងសំណរស្រុកអរ៉ាល់ខេត្តកំពង់ស្ពឺបានរត់គេចខ្លួនមន្ត្រីនគរបាលបន្ថែមថាពេលធ្វើការសាកសួរជនសង្ស័យទាំងអស់ខាងលើបានឆ្លើយសារភាពថាខ្លួនពិតជាបានធ្វើសកម្មភាពដេញវាយគ្នាបង្កភាពអុកឡុកនិងដេញវាយគ្នានៅក្នុងរោងការខាងលើពិតប្រាកដមែនបច្ចុប្បន្នក្រុមក្មេងស្ទាវទាំង7នាក់ខាងលើនេះខាងជំនាញសហការជាមួយប៉ោះកំពុងកសាងសំណុំរឿងចាត់ការតាមនីតិវិធីច្បាប់ FAFA 007ជាជំរើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នក FAFA 007ធំជាងគេល្អផ្ដាច់គេ